ข้าในโอ้โยมุยเดินเท่าแล้วเลยสะได้บองผมสะกลับน้องเติมสะทำไมทองมาไอ้ประโกเคียวนี่ไอ้ไฮบานมันวิธีก็ประกาศานิสัตกำรัดปะเลยเนี่ยไปไอ้ให้บ้านท่าจีพีทีก็จีลูกท่าไก่ไอ้จีกีฬาก
ៃ3ទឹកប៉ុន្តែវាអត់ទាន់ឃើញមានសន្ទុះអីតាំងពីទឹកទី1មកហើយជាគូដណ្ដើមប្រាក់លៀនផងបងប្អូនអញ្ចឹងដឹងថាយ៉ាងម៉េចអូជកងមួយអូមកដៃមកវិញដៃឡងសវណ្ណលើធ្ងន់បាទ5 6 7 8 មកខុនតាទិនតារាញ៉ាំញ៉ាំបាជាការប្រកអាឡេសានឌីស៊ីនិងប្រគល់រង្វាន់ពិសេសសម្រាប់អ្នកឈ្នះនៅពេលនេះបាទគឺប្រាក់មួយរៀលទៀតបាទមិញមិញគឺទីរ៉ារង8នៅសាក្តាតៃឡងសវណ្ណលឿនប៉ុន្តែក្រោយពីរង8គឺទីរ៉ាឡងសវណ្ណលឿនបាទជ័យគ្នាដល់ស្គងបាទហើយមកអូអូសាទរសម្រាប់គឺទីរ៉ាដែលមានសមត្ថភាពពិសេសបូនឲ្យគួរឲ្យបំងការប្រគល់ទឹកទី2អាឡេសានឌីស៊ីដល់ជូនមួយលៀនទៀតឡងសវណ្ណលឿនមិញបាទថាណាលេខមិញគឺបាយធំបងប្អូនគឺបាយក្បាលគួរសពដែរមកកាយកំពុងតែជួងចិត្តផងកំពុងតែជួងចិត្តបងពីបាទតែក៏សូមចូលរួមសពដែរដល់ឡងសវណ្ណលឿនដែរបាទការប្រគល់លើកមុនក៏ផ្លត់ស្ងៀមចាំងដោយសារកាយលើកនេះក៏ចាំងដោយសារកាយទៀតចាំមើលថាតើពេលណាទៅឡងសវណ្ណលឿនបាទហ្វឹកហាត់បំបាយបាយគុណធិរៈបានយើងតាមដានឱកាសក្រោយទៀត